បាទជំរាបសួរបងប្អូនយើងក្នុងសង្គម YouTube យាជាទីគោរពប្រកានបាទបាទថ្ងៃនេះខ្ញុំនឹងធ្វើវីដេអូមួយនឹងហាត់នៅបាទវីដេអូនេះនឹងហាត់នៅស្នៀតចង្កងទី4បាទស្នៀតចង្កងទី4នេះឲ្យឈ្មោះថាហនុមានច្រានពពកបាទថាហនុមានច្រានពពកនេះគឺនៅវត្តកែងពីកណ្ដុងចេញទៅក្រៅបាទគឺវត្តស្មើគឺចង្កងពីកណ្ដុងចេញទៅក្រៅស្មើបាទបាទនមិននឹងហាត់នៅស្នៀតចង្កងទី4នេះឲ្យឈ្មោះថាហនុមានច្រានពពកនេះសូមបងប្អូនយើងកុំណាដែលបានបងប្អូនដែលបានទស្សនានៅវីដេអូឃ្លីបរបស់ខ្ញុំនេះសូមបងប្អូនយើងជួយចុចនៅសញ្ញា Subscribe ព្រមទាំងសញ្ញាកណ្ដឹងកាលណាបងប្អូនយើងចុចចង់សញ្ញាកណ្ដឹងហើយគឺវីដេអូខ្ញុំដែលខ្ញុំផុសនៅវីដេអូថ្មីគឺពេលណាបងប្អូននឹងទទួលបាននៅពេលនោះហើយសូមបងប្អូនយើងជួយចុចចង់សញ្ញា Like share comment ឲ្យខ្ញុំបានម្នាក់មួយម្នាក់មួយផងបានសូមអរប្រគុណនិងអរគុណទុកជាមុននេះហើយបន្តមកខ្ញុំនឹងហាត់នៅស្នៀតនឹងកងទី4ឲ្យឈ្មោះថាហនុមានច្រានពពកបាទសូមបងប្អូនយកទស្សនាដូចតទៅនេះនឹងកងទី4ឲ្យឈ្មោះថាហនុមានច្រានពពកនោះគឺយើងលើកជំរងឡើងបាទបត់ចេញគឺវាចេញក្រៅបាទបាទនេះគឺចង្កងនេះគឺយើងចូលដាវដែលយើងប្រើការគឺយើងវាយចូលក្នុងគ្រូប្រពួតនេះក៏នៅខាងពីសាំងខាងនេះហើយកន្លែងគោដាវផ្សេងៗជាច្រើននេះគឺដូចជាគឺគាត់ដាល់មកយើងចាប់ដៃយើងអាចប្រឹងកងនេះបំបាក់ដៃឬគួរប្រកួតតតមកយើងលើកចង្កងនេះបុកទប់តន់នឹងគួរប្រកួតបាទបន្តមកសូមបងប្អូនយើងហាត់ជាមួយខ្ញុំកន្លងហ្នឹងចង្កងទី4ឈ្មោះថាហនុមានច្រើនពពកបាទyou
សូមអរពេទោផងបាទគួរក៏មកសូមអរពេទោសូមអរគុណដល់បងប្អូនដែលបានទោះស្នានៅវីដេអូឃ្លីបខ្ញុំបាទសូមអរគុណ